្សាខ្ជាយតានេះទូសានព្រៀអូទូខ្ជាយសត្វខ្ជាយដែលល្បាតញាតិញោមថ្ងៃនេះគឺថ្ងៃទី15ខែ8ឆ្នាំ2020មិនអរគុណទៀតចកាគេបានត្រីគេមកគេលោកមួយឆាន់អ្នកខ្លះសូលោកគេថាតបងត្រីបានអូអូអត្រៃគេថាស្ទឹបដើរជាមួយខ្ញុំនឹងដប់នេះដើរមើលតិចត្រង់ហ្នឹងហើយគេថាវិញរមម៉ូតូវាអត់ឃើញនឹងខុសគ្នា1គីឡូអូតួលេខធំណាស់មើលកសិនទឹកនោះណោះនិយាយបានចេះតែកាត់មកឈប់កមុនឈប់អានឹងដើមឆ្កំនោះឯមុខហើយចូលដប់នោះប៉ាន់បាក់រុកហើយអូជ្រូកវិញឈ្មោះអូដល់ហើយមានអ្នកកាន់អ្នកកាន់ផ្សិតនឹងទក់ឲ្យផ្សិតនឹងទុំទុកទេក្រមៅក្រមៅជិះពុបដីរៀបដើរជុំដីរៀបចឹងគេថាក្មួយនេះក្លាប់ផែនដីស្បុកដីរៀបមែនហើយវ៉ោះព្រិចលោរខិនណា
វ៉ោះព្រិចមួយមើលស្អាតមែនទេសភាពព្រិចរុកក៏រុកហើយប៉ណ្ណេះទេសភាពក៏ទេសភាពមកនេះទៅមកទួលនេះគ្រូតែធំទេក្រដើនោះប៉ាន់បើដើត្រេះមិនមានក៏មានទេអាក្លឹបដើយើងដើមើលទៅមកឆេងមកថាមានទេជុកសបាត់ព្រៃនិចក្បាលឡានអត់ឃើញបានទេខ្ញុំអានចូលហើយលោកគ្រូដើរលឿនពេកនឹងឡានចឹងហោះអូយឡាដាក់រ៉បព្រីភិជ្រិនរ៉បវៀលអូកណាដល់ជ្រិនតែនេះលោកគ្រូលេងផ្លោដើរត្រូវហ្នឹងចុះធនីសត្វដល់កាត់ទៅកន្លែងយើងមិញទៅមុនគ្រូនេះសត្វសត្វអីគេកាកណាមកជំនុំណាអូនេះលេខកាយច្រឹកលេខងោកនេះដល់ទៀតនេះដល់ទៀត
វាបនចាស់ទៅកណាកណាសាជាមួយយំនិលកាលគ្រូមើលកាមុនពីអាពីទៅលឺហល់គ្រូមានអត់ហើយមានអត់ហើយបាទនេះវាស្រាស់តាមនេះអូដូចថ្មីថ្មីលោកគ្រូស្រាស់ដូចថ្មីមែនតើនេះស្អាតនេះស្អាតអូកណានេះនេះដល់ចុងលុបណាវិញខ្ញុំណាគ្រូអត់ដឹងមកអូកូនហ៊ឹមទៅកាប់ទៅវាអត់នេះអត់ហ៊ានមកយកទៅទូយទេទៅទូយទៅកាប់បោកទៅទូយទេមកទៅដប់ជួយត្រែមកអឺហើយជួយត្រែមកអឺអានេះព្រៃគងអត់ផងអូយអូយនេះឡើងនេះអូអូអូមើលទូយនិយាយទៅទៀតទៅនេះយីបោទូយ៉ាដល់ដល់អូតានេះភូមិគេវាដល់មកហ្នឹងអូគ្រូប្រើប្រើសោះគុំពីទៅបោនេះយ៉ាប់ជែងនៅលើដល់ត្រាក់ហ្នឹងប្រសុនក្លោធំនេះទេមែនទេអរិយហេមបាទ